បងប្អូនអានេះបញ្ហាដែលវាលោតចឹងណាអញ្ចឹងបើសិនណាជាលោតចឹងបងប្អូនកុំចុចអាលើនេះណាវា data ឬក៏ខាងលើនេះមិនបាច់ចុចវាទេវា data ហ្នឹងណាចុចទៅវាអាចបាត់ឯកសារអាហ្នឹងវាអត់មានបញ្ហាអឺខាង program ព្រោះអីទេវាហ្នឹងវាមកពីឆ្លងអានេះឆ្លងអា power volume ដកមានន័យថាវាអាហ្នឹងវាឆ្លងវាស្អិតវាស្អិតវាស្មើនឹងចុចអាហ្នឹងរហូតដល់អញ្ចឹងស្អិតទៅពេលដែលបិទបើកម៉ាស៊ីនគឺវាចេញអញ្ចឹងហើយអញ្ចឹងនឹងអត់ជាបញ្ហាទេយើងដោះតាដូរអាហ្នឹងចេញមួយទៅអត់អីទេហើយបងប្អូនចូលទៅ power off មក power off មកអាហ្នឹងបិទបើកទៅវាលោតចេញអញ្ចឹងហើយហើយសញ្ញាចំណាយើងចុចចំអក្សរចិនទៅក៏វាចេញចិនបាទចេញអង់គ្លេសទៅក៏វាចេញមកចេះចឹងបងប្អូនកុំយកអានេះបាទយើងចុច off មកបាទចុច off មកហើយយកមកជាងមកយើងឈើគុណការទេណាយកមកជាងមកដូរតានឹងចេញទៅអស់15000ឬក៏20000ទៅអានេះអឺនេះបោះស្អីស្អាតទេណាអត់ចាំយកស្អាតហ្នឹងអត់ចាំយកទេតែបើប្រុសប្រុសឲ្យមុខចាស់ចាស់ឲ្យចាំមុខចាំចាំយកដល់កស្អីស្អាតអត់ចាំយកទេចង់អត់ចាំយកដែរអត់ចាំយកធ្វើមួយផ្លែទេណាក៏ជា10នាទីហើយ។